ចាសសួស្តីបងប្អូនជួបគ្នាវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើបង្អែមគូលែនលាយជាមួយនឹងក្រកថ្នោតហើយនឹងដូងខ្ចីចាឥឡូវគ្រឿងផ្សំវាយើងមានច្រើនទេយើងមានដូចជាផ្លែគូលែនថ្នោតសាច់ដូងដូងទុំស្ករសហើយនឹងអំបិលចាឥឡូវមុននឹងចាប់បានធ្វើនឹងសូមបងប្អូនជួយ like channel របស់ខ្ញុំអ្នកមួយអ្នកមួយផងណាចាឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងបកសំបកផ្លែគូលែននេះចេញដើម្បីយកមកធ្វើនំរបស់យើងសំយើងបេះគ្រាប់ចេញបេះអស់ហើយទៀតគឺយើងឆ្កេះយកគ្រាប់ចេញហ្នឹងបងអូនបងប្អូនអាចដាក់មកល្មមសំមាត់បងប្អូនទៅណា
បងប្អូនដាក់ស្លឹកតយបន្តិចដើម្បីឲ្យទឹកខ្ទិះរបស់យើងឈ្ងុយឈ្ងុយមានក្លិនឈ្ងុយស្លឹកតយចាឥឡូវយើងចាប់ដើមយកទឹកដាំទឹកខ្ទិះដូងរបស់យើងចាឥឡូវទឹកខ្ទិះរបស់យើងវាពុះហើយយើងដាក់សាច់ទុរេននេះអូសាច់ទុរេនយើងដាក់សាច់ទុរេនតោះមកយើងដាក់ខ្នោតយើងដាក់សាច់ខ្នោតបងប្អូនយើងដាក់សាច់ដូងខ្ចីជាមួយគ្នាហើយទៅដល់ពេលយើងពុះម្ងាស់របស់យើងឆ្អិនតែម្ដងចាឥឡូវបងអាចយើងធ្វើម៉ូននេះយើងកោវោវាកុំឲ្យវាផុលចាឥឡូវបងប្អូននេះបងអែមគូលែនលាយជាមួយសាច់ដូងខ្ចីនិងខ្នោតរបស់យើងបានធ្វើឲ្យរៀបរាប់ដូងឆ្ងាញ់មែនទែនបងគឺយើងស្រូបទឹកខ្ទិះច្រើនមែនទែនវ៉ាវចាចាយកស្លីឆ្ងាញ់ណាស់បងប្អូនបងប្អូនពេញចិត្តវីដេអូនេះសូមជួយ like ឲ្យច្រើនមក